បន្ទាប់ពីបរាជ័យក្រោមថ្មីជើងក្លឹប Tottenham Hotspur ដោយលទ្ធផល 1-6 កាលពីសប្តាហ៍មុនក្លឹបបីសាច់ក្រហមក៏បានសម្រេចចិត្តផ្ទេរយកកីឡាករចំនួនថ្មីចំនួន5រូបបន្ថែមនៅថ្ងៃចុងក្រោយនៃទីផ្សារដោះដូរកីឡាកររដូវក្តៅនេះកីឡាករទាំង5រូបនោះរួមមានខ្សែការពារ Alex Telles ខ្សែបម្រើ Amatra Ore ខ្សែប្រយុទ្ធ Edison Cavani ខ្សែប្រយុទ្ធស្លាប Facundo Pellistri និង Willy Kambala ក្រៅពីនេះក៏នៅមានកីឡាករចំនួនថ្មីម្នាក់ទៀតផងដែរដែល Man U ទិញយកមករួមក្រុមមុនគេគឺខ្សែបម្រើ Donny Van de Beek ដែល Like ក្រៅពីកីឡាករទាំង6រូបខាងលើនេះគ្រូបង្វឹកលោក Ole Gunnar Solskjaer បានដាក់ស្នើឲ្យ Man U តាមទិញគោដៅធំៗដែលលោកចង់បានចំនួន4រូបកាលពីដើមឆ្នាំ2020មកម្លេះប៉ុន្តែក្លឹបមិនអាចទិញពួកគេទាំងនោះមករួមក្រុមបាននោះទេហើយកីឡាករទាំង4រូបនោះមានដូចជាខ្សែប្រយុទ្ធសញ្ជាតិអង់គ្លេស Jadon Sancho របស់ក្លឹប Borussia Dortmund ខ្សែបម្រើ Jack Grealish របស់ក្លឹប Aston Villa ខ្សែការពារកណ្ដាល Dayot Upamecano របស់ក្លឹប RB Leipzig និងខ្សែការពារកណ្ដាល Nathan Ake របស់ក្លឹប Bournemouth ដែលក្លឹប Manchester City ទិញបានមុននោះ